ិត្តភ័ក្តិឬក៏ឪពុកដៃផ្សេងផ្សេងអីគាត់ពិបាកក្នុងការរស់សាលាឲ្យកូនឬក៏មិនដឹងថាសាលាហើយណាវាគុណភាពមិនសាលាណាគុណភាពខ្ញុំសូមរីកមិនឲ្យគាត់មកសាលាខេមបូដៃចុះដោយសារតែកូនហ្នឹងរៀននៅនេះតែរយៈពេលប្រហែលខែគាត់ខ្ញុំសរសើរគាត់តាំងពីអាយុបត់តាំងពីការរៀនលឿនជាស្អីគ្រូគាត់ទូចិត្តទុកដាក់ហិកហិកតែគេសិនសិនតែយើងអត់មានការបារម្ភកូននឹងទៅរៀនមិនអត់ក៏ដូចជាទុកដាក់ច្រើនសូម្បីតែកូនកូនខ្ញុំទៅដល់ផ្ទះវិញគាត់ប្រសើរអ្នកគ្រូគាត់ចូលចិត្តអ្នកគ្រូហ្នឹងហើយបាទកម្មវិធីជំនួយកណាព្យាបាលក្នុងថ្ងៃហ្នឹងបាទហើយអឺអង់គ្លេសពលីភាសាបាទគ្រឿងភាសាអង់គ្លេសគាត់មានអង់គ្លេសប្រសើរប្រសើរច្រើនតាំងពីមុនអីសូម្បីតែ A B C អាចតិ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 ចណាតែមកដល់ឥឡូវគាត់អញ្ចឹងអត់ចាំបាច់ទេគាត់និយាយគាត់សូត្រឲ្យយើងស្ដាប់អញ្ចឹងហើយតាំងពីមុនដូចជាអ្នកគ្រូដាក់កិច្ចការផ្ទះឲ្យអោយធ្វើអីដល់តែយើងជួយជំនួយគាត់បន្ថែមបើឥឡូវអត់ណាសុំប៉ាសុំថតខ្លួនឯងទាញទូរស័ព្ទថតវីដេអូខ្លួនឯងកណ្ដាការដែលផ្ញើកិច្ចការផ្ទះអ្នកគ្រូយើងអ្នកផ្ញើអញ្ចឹងទៅហើយគាត់អាចធ្វើខ្លួនឯងបានឥឡូវនេះបាច់ចាំយើងត្រូវជួយប្រៀបគាត់ខ្លះខ្លះអត់ទេពេញទៅពីសាលាទៅគាត់អាចថតអាចធ្វើខ្លួនឯងបានតែមើលថាគាត់ចេះច្រើនជាងមុនហ្នឹងគាត់យល់ច្រើនជាងមុនបន្ទាប់ពីនេះអ្នកគ្រូបរៀនទៅគាត់យល់គាត់អាចធ្វើបានហ្នឹងអញ្ចឹងយើងក៏អត់សូវហត់ដែរអូថ្ងៃពេលតែចេញទៅនិយាយភាសាអង់គ្លេសគាត់ morning morning daddy អញ្ចឹងហ្នឹងគាត់និយាយច្រើនហើយពាក្យផ្សេងផ្សេងឯងពីមុនពាក្យណាដែលគាត់ធ្លាប់ចេះទៅដល់ហ្នឹងគាត់ឃើញអូហើយពាក្យដែលគាត់ធ្លាប់ចេះគាត់គាត់និយាយជាភាសាអង់គ្លេសអញ្ចឹងទៅនឹងដូចប៊ុកដូចជាផេនដូចផេនសលអញ្ចឹងគាត់និយាយអញ្ចឹងទៅនឹងដូចថយអញ្ចឹងនឹងហ្នឹងគាត់និយាយជាភាសាអង់គ្លេសពាក្យដែលគាត់ចេះអញ្ចឹងគាត់និយាយជាមួយបងប្អូនបងគាត់អញ្ចឹងគាត់និយាយតែបើខ្ញុំចូលជាមានពេលច្រើនតែគាត់អាចនិយាយជាមួយបងប្អូនគាត់អញ្ចឹងអបរំរឿងទៅនឹងអាយាបត់របស់គាត់និយាយទៅជាពិសេសការគោរពឬក៏ឲ្យស្ពះអត់មានអៀនពីមុនតែថាមានសួរអ៊ំមានសួយរៀងអៀនអៀនអៀនណាតែឥឡូវការស្ពះនៅការគ្រប់ចាស់ទុំនៅបែកចាំនេះគាត់តែឃើញចាស់ចាំហ្នឹងថាត្រូវអ៊ំអីមកអញ្ចឹងគាត់ស្ពះឲ្យមិនតូនមកដូចសំរុំអាហ្នឹងឯងវាអត់ដឹងរឹងស្គងគងដូចតែគាត់អាចដាល់ធ្វើតែណាតែដល់ពេលឥឡូវមិនថាហ្នឹងឯងតាំងពីមករៀនមកគាត់អត់មានអៀនដៃទេគឺគាត់ឲ្យគ្រប់ឲ្យមិនតូនបាទសូមបែរតែគាត់ចេញពីសាលាទៅដល់ផ្ទះវិញដល់ជំនាបសួរប៉ាជំនាបសួរម៉ាក់ឬជំនាបសួរដេឌីមីអញ្ចឹងហ្នឹងតាមមានតាក់ទងអាយ៉ារបស់គាត់វាល្អបាទខ្ញុំដាល់ចឹងថាហើយគាត់អត់ដាល់រៀនសាអង់គ្លេសមុនមកឯងអញ្ចឹងក៏ចង់ឲ្យគាត់រៀនអង់គ្លេសខ្លះៗថែមហ្នឹងក៏យកឲ្យគាត់រៀននេះហើយរហូតដល់ពីរៀនមកដល់ឥឡូវនេះមានន័យថាគាត់ចេះបានច្រើនខ្ញុំសប្បាយចិត្តខ្លាំងហើយខ្ញុំមានតែជំរុញឲ្យគាត់មករៀនបន្ថែមបាទជំរុញឲ្យគាត់ប្រឹងបន្ថែមដោយសារតែការឃើញលទ្ធផលរបស់យើងឃើញថាហ្នឹងគាត់មានលទ្ធផលល្អដូចទាំងវិអយបត់ដូចការរៀនផ្សេងផ្សេងហ្នឹងគាត់លឿនដែរមួយរយៈពេលហ្នឹងគាត់ចេះបានច្រើនអញ្ចឹងណាហើយមួយទៀតក៏ទៅសើដល់ខាងសាលាហើយពេលខ្លះគាត់ផ្ដល់ព័ត៌មានទៅខាងខ្ញុំជាអាណាព្យាបាលអញ្ចឹង
មានខ្ញុំជាអាណាព្យាបាលខ្ញុំមានអារម្មណ៍ថាដូចខាងសាលាគេ take care ពិសេសអ្នកគ្រូបរៀនអ្នកគ្រូទទួលបន្ទប់ហើយគាត់មានបញ្ហាអីយ៉ាងណាគាត់អត់សូវស្រួលអីឬក៏គាត់ខ្វះខាតនៅចំណុចណាអត់ប្រៀបយើងបន្ថែមយើងអាចជួយបន្ថែមនៅចំណុចនេះនៅផ្ទះអីចឹងណាឬក៏ជួយរំលឹកអញ្ចឹងខ្ញុំមានន័យថាគាត់ take care គាត់យកចិត្តទុកដាក់ចំពោះកូនសិស្សចំពោះកូនសិស្សដែលមករៀននៅនេះវិញចឹងខ្ញុំក៏មានអារម្មណ៍ថាកក់ក្ដៅដល់ពេលមករៀនអត់ក៏មករៀនយើងអត់សូវលវលតិចត្អើតមើលស្អីអត់បាទដំបូងផុតខ្ញុំគិតថាហើយហ្នឹងឯងទីមួយវាចិត្តផ្ទះដែរបាទវាចិត្តផ្ទះហើយមួយទៀតខ្ញុំគិតថាវាស្តង់ដែរប្រសាតែខ្ញុំគ្រប់លើមិត្តភ័ក្ដិគាត់ប្រាប់មានសាខាមួយទៀតមិនចឹងឯងហ្នឹងហើយចឹងក៏ចាំឲ្យតែសាលាបើកម្ដងឃើញតែគេ design ឯងទៀតចាំ deco ហើយតែចាំមើលថាបើកបានឲ្យកូនចូលរៀនណាហ្នឹងឯងហើយក៏នឹងសម្រាប់ចាត់ឲ្យគាត់ចូលរៀននេះហើយក៏ដំបូងឡើយគិតថាចូលរៀនបង3ខែមិនចឹង3ខែសិនបើសិនជាមិនម៉ែទេចាំផ្លាស់ដូរទៅតាមហ្នឹងទៀតហើយបើសិនជាយើងមិនចូលបើរៀនទៅដូចជាមិនសូវជាបានដល់ផលអីល្អយមានអីទៀតមានតែផ្លាស់ដូរទៀតហើយតែមកដល់ឥឡូវទៅតាមបេះដូងហ្នឹងសบายចិត្តហ្នឹងក៏បើមានមិត្តភ័ក្ដិឬក៏ឪពុកម្ដាយផ្សេងផ្សេងឯងគាត់ពិបាកក្នុងការរស់សាលាឲ្យកូនឬក៏មិនដឹងថាសាលាហើយណាវាគុណភាពមិនសាលាណាគុណភាពខ្ញុំសូមរីកមិនឲ្យគាត់មកសាលាខេមបូបាយចុះដោយសារតែកូនខ្ញុំរៀននៅនេះតែរយៈពេលប្រហែលខែគាត់ខ្ញុំសរសើរគាត់តាំងពីអិយាបតតាំងពីការរៀនលឿនពិសេសគ្រូគាត់ទូចិត្តទុកដាក់ហិចតែខ្ជាយសិនសិនតែយើងអត់មានការបារម្ភកូនយើងទៅរៀនមិនអត់គាត់ទូចិត្តទុកដាក់ច្រើនសូមបីតែកូនខ្ញុំទៅដល់ផ្ទះវិញគាត់ប្រសើរអ្នកគ្រូគាត់ចូលចិត្តអ្នកគ្រូហ្នឹងហើយអញ្ចឹងបើសិនជាអាណាព្យាបាលផ្សេងៗហ្នឹងគាត់បាក់ក្នុងការជ្រើសរើសដឹងទៅសាលានេះអត់ដឹងច្បាស់ខ្ញុំចង់ឲ្យគាត់មកសាក់នៅសាលានេះចាស់ព្រោះខ្ញុំផ្ទាល់ឃើញកូនខ្ញុំទទួលបានលទ្ធផលល្អសម្រាប់ខ្ញុំញាក់បោលដែរឃើញគាត់អាចនិយាយបានឬក៏គាត់ចាំបានច្រើនគាត់